សូមព្រះជាម្ចាស់បានផ្ដល់ពរគឺស្នៃលើពិភពលោកទាំងមូលបានប្រទានសេចក្តីសុខសាន្តដល់ផែនដីនេះសូមអរគុណព្រះអង្គទទួលគុំបានឃើញទិដ្ឋភាពនៅទីនេះស្លាផ្លែថ្នោតផ្លូវលំវាដប់ឃ្លិកឃ្លុកហើយរៀបលិចហើយ